ឃើញពាក្យថា Estadio del FC នេះរីហើយចេះសកាត់វាចប់រីហើយអ្នកនរគ្នាចេះចេះ3នេះចេះ3ហ្នឹងហើយអូមកក្រោមចេះអេស្ត្រាទូហើយចេះអូខេនេះពេលនោះយើងនឹងបានអឺ folder មួយនេះរីហើយយើងចេះលើ folder ហ្នឹងមករួចហើយអ្នកទាំងអស់គ្នាអាចឃើញហើយហើយអ្នកទាំងអស់គ្នាត្រូវតែទៅ download ហើយកម្មវិធីមួយទៀតនៅក្នុង Play Store គឺត្រូវប្រើប្រាស់កម្មវិធីមួយទៀតនៅក្នុង Play Store អ្នកទាំងអស់គ្នាវាយពាក្យថាសាច់ Chiver មកនេះសាជីវើវាយហើយឬហើយ install ទៅ install ហើយយើងចូលទៅកាន់កម្មវិធីហ្នឹងទៅហើយអូរ៉ូ folder android folder android នៅលើគេនេះហើយយក data ត្រូវហើយរួចហើយអ្នកទាំងអស់គ្នាអូសុំតើអ្នកទាំងអស់គ្នាអឺពេលមកដល់ android អ្នកទាំងអស់គ្នាOBB រួចហើយចុចត្រង់កន្លែងនេះ first time game ណារួចហើយអ្នកទាំងអស់គ្នាចុចទៅកាត់កន្លែងនេះមួយហើយចុចកន្លែងនេះ rename ដែលនិមិត្តសញ្ញាខ្មៅដៃចុចនឹងមកហើយអ្នកទាំងអស់គ្នាត្រូវដកកតុយនេះកតុយនេះចោលលោកនេះចោលជឺសកាត់វាចោលហើយចេញ delete ចេញ yes គឺវានឹងលុបឲ្យយើងហើយរងចាំរត់រហូតដល់វាដើរចាំយើងអាចលុបបានសម្រេចហើយឥឡូវពេលលុបហើយយើងត្រូវ add វា add វាទៅចូលវិញយើងត្រូវចុចសញ្ញាបូកនេះហើយចុច add file អ្នកទាំងអស់គ្នាអូរក folder download add file ដែលយើងបាន download មិញមិញចុចមកហើយនេះ folder មួយនេះវានៅក្នុង folder មួយហ្នឹងមិញមិញនេះហើយចុចសកាត់ចុចលើហ្នឹងមកសកាត់លើហ្នឹងមកហើយចុច add រងចាំរហូតដល់វាដើរពេញទៅគឺយើងអាច add បានសម្រេចហើយសូមរងចាំមក plan នេះពេលដែលយើងអាចបានសម្រេចសម្រេចហើយយើងចុចអាកន្លែងនេះសម្រាប់ថយ back ថយយើងចុច back ថយមួយមកចុច back ថយមួយទៀតយើងមកដល់កន្លែងនេះយើងត្រូវដូរកតុយវាវិញយើងចុចសកាត់វាទៀតចុចខ្មៅដៃ rename ហ្នឹងហើយដាក់ឲ្យវាវិញធម្មតាវិញយើងដាក់ថាលុបអាស៊ីពឹងចោលវិញយើងដាក់ o db ហើយចុច ok មកវាយើងចុចប៊ូតុង home ហើយអ្នកទាំងអស់គ្នា clear វាចោលម្ដងសិនហើយចុចបើហ្គេមនឹងសាមើលតើវាយ៉ាងម៉េចទៅហើយហ្គេមហ្នឹងវាដូរឲ្យយើងដែរឬទេសូមរងចាំ plan នេះឥឡូវយើងចូលទៅនេះអ្នកទាំងអស់គ្នាអាចមើលឃើញហើយគឺ studio របស់យើងគឺបាសេឡូណានេះឥឡូវខ្ញុំសូមអាប់ក្រេដឲ្យឡើងអត់តើវាស្អាតខ្លាំងប៉ុណ្ណាអ្នកនរគ្នាមើលទៅគឺវាស្អាតតែម្ដង